ួយសង្គមដែលគួរទៅសិនការជួយរបស់ពួកគេការជួយពួកសាស្ត្រាចារ្យជួយទៅទេជួយរបស់សាស្ត្រាចារ្យyou
ាងនៅទីតាំងដៃម្ដងទី2បាទសួរមកទៀតកាលក៏មកគ្នានៅពេលទៀតដែរបាទដល់មានវេផ្លៃក៏អើក៏មកផលបានហើយបន្ទុកបានម្ដងឡើងខ្ញុំសម្រាប់ចែកក្រុមទាំង5រូបដាក់បន្ទុក3ទឹកនៃការប្រកួតរបស់អ្នកទាំង2ចែកក្រុមទាំង5ក្រុមបន្ទុកឈ្នះចែកដោយអេកឈែនអូខេអ្នកដែលត្រូវឡើងទៅប្រកួតតាមខ្សែក្រវ៉ាត់បន្តសូមបងអូសាទរបាទបងប្អូនអាចញ៉ាំរីរីខ្លួនណាសូមអរសាទរកីឡាករ